សួស្តីអ្នកទាំងអស់គ្នានៅក្នុងសៀវភៅ Basic Survival របស់យើងនៅទីនេះគឺជាមេរៀនទី21ហើយមេរៀនទី21នេះមានចំណងជើងថា Routines Routines នេះគឺជាអ្វីដែលយើងធ្វើជាប្រចាំឧទាហរណ៍ថាបើសិនជាការងាររបស់យើងតម្រូវឲ្យយើងម៉ោង7ធ្វើនេះម៉ោង8ធ្វើនេះម៉ោង9ធ្វើនេះអីចឹងឥឡូវនេះយើងទៅមើលមេរៀនរបស់យើងទាំងអស់គ្នាថាតើនៅក្នុងហ្នឹងមានពាក្យពេចន៍អីខ្លះដែលយើងរៀនហើយអាចយកទៅប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃរបស់យើងបាន Josie Campbell is with Cecily Grant on board the Pacific Rim Voyager. They're discussing Josie's daily routine. Cecilia, so Josie, let's go through your daily routine. I expect it's the same as on your last ship. Josie, sure. When will we begin? Cecilia, at 7 a.m. First, you always speak to your excursions team. Josie, okay. Cecilia, then passengers usually meet in the ship's theater before they leave the ship. That's 30 minutes after we arrive in port. Josie, and the excursions normally leave 30 minutes later? Cecilia, that's right. Next, you always check the buses and the passenger list. Josie, sure. Cecilia, then after they leave the ship, you generally have time for administrative work. Josie, do I go on any excursions? Cecilia, if you have time, you usually don't. Josie, okay, what about the evenings? Cecilia, finally, in the evenings, you take reservations for the next day. Josie, it's not exactly the same as my last ship, but it's similar. Cecilia, great. Well, the passengers arrive tomorrow morning. You're free this evening. Josie, thanks. Cecilia, some of us from the entertainment team are going out to dinner. Would you like to come with us? You can meet everyone in an informal setting. Josie, that's wonderful. Thank you, Cecilia. Josie Campbell is with Cecilia Grant on board the Pacific Rim Voyager. They're discussing Josie's daily routine. គេថា Josie Campbell កំពុងតែនៅជាមួយ Cecilia Grant ហើយទាំងពីរនាក់ហ្នឹងកំពុងតែស្ថិតនៅលើកប៉ាល់ The Pacific Rim Voyager. Be on board នេះគឺមានន័យថាកំពុងតែស្ថិតនៅលើកប៉ាល់យន្តហោះឬក៏ទិសភ្លើងហ្នឹង They're discussing Josie's daily routine. ពួកគេកំពុងតែពិភាក្សាគ្នាពីកិច្ចការងារដែលជូស៊ីត្រូវធ្វើជាប្រចាំថ្ងៃអញ្ចឹងតាមរយៈមេរៀនមុនរបស់យើងសេសាលីដូចជាមេរបស់ជូស៊ីអញ្ចឹងឥឡូវសេសាលីពងរភាពជូស៊ីថាត្រូវធ្វើអីខ្លះហើយរៀងរាល់ថ្ងៃនឹងសេសាលី So Josie, let's go through your daily routine. I expect it's the same on the last trip. សេសាលីក៏បាននិយាយថាអញ្ចឹងជូស៊ីតោះយើងឥឡូវនេះបណិតមើលសកម្មភាពដែលអ្នកត្រូវធ្វើជាប្រចាំថ្ងៃតោះយើងភាសាអង់គ្លេសគឺគេប្រើពាក្យ let's នេះ let នឹងគឺមកពីពាក្យពេញថា let us អញ្ចឹង us នឹងយើងអញ្ចឹងបានមានន័យថារួមនឹងអ្នកស្ដាប់រួមនឹងយើងទៀត I expect it's the same as your last trip ខ្ញុំសង្ឃឹមថាវាដូចទៅនឹង daily routine របស់អ្នកកាលពីអ្នកធ្វើការនៅកប៉ាល់មុនរបស់អ្នកអញ្ចឹង sure Josie ក៏ឆ្លើយថា sure អត់អីទេតោះយើងអាចមើលទាំងអស់គ្នា when will we begin តើជាទូទៅយើងចាប់ផ្ដើមធ្វើការពេលណាដែរCecilia ក៏និយាយថា at 7 a.m. ម៉ោង7ព្រឹក First you always speak to your excursion teams. ត្បូងឡើយអ្នកឯងត្រូវតែឬក៏តែងតែនិយាយទៅជាមួយក្រុមការងារ excursion ឬក៏ក្រុមការងារដំណើរកំសាន្តរបស់អ្នកចឹងឯក្រុម excursion នោះមានផ្នែកច្រើនហើយ Josie ត្រូវនិយាយជាមួយសិនថាអ្នកណាធ្វើអីយ៉ាងទៅចឹងហ្នឹងការងារមួយរបស់ Josie ដែរ
Josie ក៏ឆ្លើយថា Okay អត់អីទេ Cecilia then passengers usually meet in the ship's theater before they leave the ship that's 30 minutes after we arrive in port ចឹងកប៉ាល់នឹងដើរលេងពីណាពីណីមកហើយចូលកំពង់ផែពាក្យកំពង់ផែនេះគឺពាក្យ port ហ្នឹងអញ្ចឹងភ្ញៀវទេសចរទាំងអស់ត្រូវទៅជួបជុំគ្នានៅហោមហោស្របមួយដែលនៅលើកប៉ាល់ហ្នឹងបាទបន្ទាប់មកគេចាក់ចេញពីកប៉ាល់ហ្នឹងទៅហើយបើគិតជារយៈពេលគឺកប៉ាល់ចូលដល់ផែ30នាទីហើយបាទភ្ញៀវនឹងចាក់ចេញទៅ Josie and the excursions normally leave 30 minutes later Josie ក៏បានសួរថាអញ្ចឹងក្រុមដែលរៀបចំដំណើរកំសាន្តហ្នឹងជាធម្មតាគឺចាក់ចេញ30នាទីក្រោយពីសកម្មភាពភ្ញៀវចេញនឹងទៀតត្រូវអត់ចាំមែនភ្ញៀវចោះអស់ហើយបាន30នាទីក្រោយ excursion team នឹងចោះដែរ Cecilia ក៏បាននិយាយថា that's right ធំទៅហើយ next you always check the buses and the passenger list បន្ទាប់មកអ្នកត្រូវតែត្រួតពិនិត្យឡានក្រុងទាំងអស់ហើយជាមួយនឹងបញ្ជីអ្នកធ្វើដំណើរដែលមាននៅក្នុងដៃនឹង Josie sure ប្រកបណា Cecilia then after they leave the ship you generally have time for administrative work បន្ទាប់មកក្រោយពីពួកគេចាក់ចេញពីកប៉ាល់ហើយអ្នកឯងជាទូទៅច្រើនតែមានពេលវេលាសម្រាប់ធ្វើការងាររដ្ឋបាលអញ្ចឹងពាក្យរដ្ឋបាលគឺពាក្យនេះ administrative ដែលពាក្យនេះជាគុណនាមណា noun គឺ administration ការងារផ្នែករដ្ឋបាលគឺ administrative work Josie do I go on any excursions តើខ្ញុំចាំបាច់ត្រូវទៅចូលរួមដំណើរកំសាន្តណាមួយដែរឬទេ Cecilia ក៏បាននិយាយថា if you have time បើសិនជាអ្នកមានពេល You usually don't. ជាធម្មតាអ្នកអត់ចាំបាច់ទៅទេឬក៏ជាធម្មតាអ្នកអត់ទៅទេចូលរួមមកគេ Josie ក៏បាននិយាយថា Okay, what about the evenings? Okay, ចុះពេលល្ងាចវិញចឹង evening គឺពេលល្ងាចហើយ time as ចឹងអត្តន័យចំមានថារៀងរាល់ពេលល្ងាច Cecilia, finally in the evenings you take reservations for the next day. ចុងមកចប់នៅពេលល្ងាចអ្នកត្រូវទទួលការកក់សម្រាប់ថ្ងៃបន្តទៀតចឹងជាទូទៅពេលល្ងាចភ្ញៀវមកកក់ចឹងថាស្អែកគេទៅណាទៅណាយ៉ាងទៅហើយកក់អីហ្នឹងគេប្រើពាក្យ reservation ពាក្យហ្នឹងជាពាក្យផ្លូវការពាក្យមួយទៀតគេនិយមប្រើគឺពាក្យ booking ទាំងពីរពាក្យហ្នឹងអ្នកនាងអាចប្រើក្នុងស្ថានភាពបានច្រើនកក់បន្ទប់ក៏បានកក់ភោជនីយដ្ឋានក៏បានកក់តុអីក៏បានដែរគឺពាក្យ booking ឬក៏ពាក្យ reservation ហ្នឹង Josie ក៏បាននិយាយថា it's not exactly the same as my last ship but it's similar វាអាចដូចកប៉ាល់ដែលខ្ញុំធ្វើការពីមុនទាំងស្រុងទេប៉ុន្តែវាស្រដៀងគ្នាចំពាក្យ similar នេះគឺស្រដៀងគ្នាហើយពាក្យដូចគ្នាគឺ the same as នេះអានឹងដូចគ្នាហើយទាំងស្រុងឬក៏ប្រកបហ្នឹងគឺពាក្យ exactly នេះ Cecilia great well the passengers arrive tomorrow morning you're free this evening great ល្អណាស់ចឹងអញ្ចឹងចឹងញាវរបស់យើងនៅមកដល់ថ្ងៃស្អែកពេលព្រលឹមនេះហើយល្ងាចនេះអ្នកឯងទំនេរហើយអញ្ចឹង you're free នេះគឺទំនេរពាក្យហ្នឹងបើអវ៉ាន់វិញគេចាំមានថាអត់កាត់ថ្លៃប៉ុន្តែដល់ពេលមនុស្សយើងប្រើជាមួយមនុស្សវិញពាក្យ free ទៅជាមានន័យថាទំនេរមិនមានន័យថាអត់កាត់ថ្លៃ Josie thanks អរគុណច្រើន Cecilia ក៏បាននិយាយថា some of us from the entertainment team are going out to dinner ពួកយើងមួយចំនួននៅក្រុម entertainment មានន័យការកំសាន្តគឺចេញក្រៅទៅញ៉ាំអាហារពេលល្ងាច Would you like to come with us តើអ្នកចង់មកជាមួយខ្ញុំអត់ចឹងអត្តន័យហ្នឹងគឺ Cecilia អញ្ជើញ Josie ណាហើយយើងអាចប្រើវាបានដែរពេលយើងចង់អញ្ជើញនរណាម្នាក់ Would you like to come with us អ្នកចង់មកជាមួយខ្ញុំអត់ Would you like to join us តើអ្នកអាចចង់ចូលរួមជាមួយខ្ញុំអត់ពាក្យ join នេះគឺចូលរួមហើយអត្តន័យគឺយើងអញ្ជើញគេហ្នឹងហើយ You can meet everyone in an informal setting អ្នកអាចជួបអ្នកដទៃទៀតឬក៏មនុស្សទាំងអស់គ្នានៅក្នុងបរិយាកាសមួយដែលវាមិនផ្លូវការចាំពាក្យ informal នេះគឺមិនផ្លូវការដល់ផ្លូវការវិញគឺ formal setting នេះបរិយាកាសឬក៏ស្ថានភាពអីចឹង
Josie, that's wonderful. Oh, well, all men then, Jung. Thank you, Cecilia. អរគុណច្រើន Cecilia. អត្តន័យនេះគឺ Josie ទៅចូលរួមមួយនឹង Cecilia ហ្នឹង Jung conversation យើងមានតែមួយតែវារៀងវែងបន្តិចណាហើយនៅក្នុងនោះមានពាក្យបច្ច្រើនអ្នកអាចយកទៅប្រើប្រាស់បានចឹងខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាព្យាយាមអាន conversation ឡើងវិញដើម្បីឲ្យការបញ្ចេញសម្លេងរបស់យើងបានល្អពេលយើងមានការបញ្ចេញសម្លេងមួយល្អយើងនិយាយទៅកាន់គេទៅគេងាយស្រួលយល់ហើយគេនិយាយមកយើងក៏យើងងាយចាប់គេបានដែរមេរៀនរបស់យើងមានតែប៉ុណ្្នឹងទេខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅមេរៀនក្រោយទៀត